បាទសួស្តីបងបងនេះគឺជារបៀបដាក់ license Windows 10បងអញ្ចឹងដើម្បីដាក់បងចុចនៅលើពាក្យថា start នេះមួយអូខេបន្តមកទៀតបងយកពាក្យថា setting នេះអូខេបងនៅកន្លែងនេះបងចុចយកពាក្យ update and security បន្ទាប់មកនៅកន្លែងនេះបងរើសយកពាក្យ activation តោះបងអញ្ចឹងនៅកន្លែងនេះបងរើពាក្យថា change បដាក់ key នេះមកបងចុចនៅលើវាមួយហើយនៅកន្លែងនេះគឺបងទៅយក key ទៅយក license ដែលខ្ញុំផ្ញើជូនបងយកមកផាសចូលតោះអញ្ចឹងឥឡូវយើងផាសចូលមកខ្ញុំ control V អូខេអញ្ចឹងនៅកន្លែងនេះខ្ញុំផាសចូលនេះគឺដោយសារតែខ្ញុំបាន copy key មកហើយអញ្ចឹងសម្រាប់បងដែលទិញ key ពីខ្ញុំទៅបងអាច copy key ហ្នឹងយកមកផាសដូចខ្ញុំអញ្ចឹងបានដែរសម្រាប់ការផាសបងអាចម៉ៅស្ដាំជាពាក្យថាផាសក៏បានឬក៏បងចុចបងដាក់ម៉ៅឬក៏ដាក់ cursor ចំកន្លែងហ្នឹងហើយបងចុច control V ក៏បានបន្តមកទៀតបងចុច next មកអូខេកន្លែងនេះបងចុច activate អញ្ចឹងនៅកន្លែងនេះបងចាំមើល status របស់យើងនៅកន្លែងនេះនៅពេលដែលយើង activate ហើយ status របស់វាគឺបដូរឡើងចេញអញ្ចឹងហើយហើយអក្សរពណ៌ក្រហមក៏វាបាត់ដែរអូខេអញ្ចឹងជាក់ស្ដែងបងឃើញទេការផ្លាស់ប្ដូរគឺវាបែបហ្នឹងគឺវាបដូរពី not activate មក activate with digital license អញ្ចឹងហើយអក្សរពណ៌ក្រហមដែលមាននៅកន្លែងនេះក៏វាបាត់ទៅតាមហ្នឹងដែរអញ្ចឹងនៅកន្លែងនេះវាចេញថា Windows is activated អញ្ចឹងបងអាចចុច close បានហើយនៅពេលដែលបងដាក់ហើយបើសិនជាបងចង់ឆែកថាតើ license នេះវាប្រើបានរហូតឬក៏វា expire នៅថ្ងៃណាមួយបងអាចឆែកបានសម្រាប់ការឆែកបងចុច start key នេះមួយដែរមកបន្តមកទៀតបងវាយ RUN បងវាយ run បងនេះហើយបង enter បងវាយ run អញ្ចឹងហើយបង enter មកអញ្ចឹងនៅកន្លែងនេះបងសរសេរអក្សរ SLMGR ហើយបងចុច1 VBS បងដក clear មួយបងចុច forward slash ហើយបងចុច XPR មកដើម្បីឆែកមើលថ្ងៃ expire អញ្ចឹងជាទូទៅបងចុចប៉ុណ្ណេះបើសិនជា Windows របស់បងវាមានថ្ងៃ expire វានឹង load បង្ហាញយើងថាវានឹង expire ថ្ងៃណាតែបើយើងដាក់ license ជាទូទៅគឺវាចេញមក permanently activated ចេះហ្មងអញ្ចឹងម៉ាស៊ីនរបស់បងចេញមកប៉ុណ្ណេះគឺវាឡើងចេះ expire ទៀតហើយបងចង់ឈូស Windows ក៏អត់ដាច់ដែរ license key នេះអូខេអញ្ចឹងសម្រាប់ការដាក់ license key ហើយនឹងការឆែកមើលថ្ងៃផុតកំណត់គឺមានតែប៉ុណ្្នឹងសម្រាប់បងដែលមើលតាមវីដេអូនេះហើយធ្វើអត់ទាន់បានបងអាចឆាតមកសួរបន្ថែមទៀតបាន